វាថានំគោនេះមួយបើសិនជាដាក់សណ្តែកច្រើនចេះគឺចូលចិត្តតែម្ដងសារថាដាក់សណ្តែកច្រើនណាស់ដាក់ខ្លួនឯងដាក់ច្រើនមកថាទិញគេមិនបានសណ្តែកច្រើនទេពេលយើងធ្វើខ្លួនឯងចេះយើងដាក់បានតាមចិត្តតែថាយើងធ្វើនៅនេះធ្វើអត់បានច្រើនទេបងប្អូនដោយសារតែយើងធ្វើឆ្នាំងទូចបើសិនចង់ធ្វើឆ្នាំងធំតើយើងធ្វើនៅផ្ទះនោះនៅនេះខ្ញុំអត់មានឆ្នាំងធំតែខ្ញុំមានឆ្នាំងទូចហើយនេះប្តីជួយកោផងធ្វើពីរនាក់បានធ្វើទៅរួចធ្វើតែឯងពិបាកណាស់នេះបងប្អូនគ្រឿងផ្សំប្រមាណមុខនេះទេសណ្តែកខៀវនេះខ្ញុំយកទៅលីងហើយបានខ្ញុំយកមកកិនសិនជាបងប្អូនមានអាសណ្តែកលឿងយកទៅលីងតែម្ដងក៏បានដែរហើយម្សៅនេះគឺម្សៅខ្សាយណាបងប្អូនចាខ្ញុំដាក់ម្សៅខ្សាយមកកូនចានហើយខ្ញុំថែមជាមួយនឹងខ្ទិះខ្ទិះខ្ញុំប្រើពីរកំប៉ុងការដាក់ខ្ទិះបងប្អូនដាក់កាន់តែច្រើនកាន់តែល្អចាដាក់កាន់តែច្រើនកាន់តែខ្ទិះហើយនេះខ្ញុំកូរសិនណាបងប្អូនហើយបច្ចេកមួយទៀតធ្វើម៉េចបងប្អូនដាក់ទឹកឲ្យរាវចាដាក់ទឹកឲ្យរាវទៅហើយបន្ទាប់មកយើងដាក់ជាមួយនឹងស្ករចាស្ករនេះខ្ញុំអត់កំណត់ទេបងប្អូនស្រឡាញ់ប៉ុណ្ណាបងប្អូនដាក់ប៉ុណ្ណោះទៅបងប្អូននេះបច្ចេកមួយទៀតណាបងប្អូននំកូរនេះធ្វើម៉េចឲ្យតែរាវទៅបងប្អូនចាតែពេលយើងយកទៅកូរទៅវាខាប់ហើយតែខ្ញុំខ្ញុំដាក់រៀងខាប់បន្តិចដោយសារតាខ្ទះខ្ញុំទូចបើសិនជាខ្ទះបងប្អូនធំបងប្អូនដាក់ឲ្យរាវទៅតែបើថាខ្ទះបងប្អូនទូចបងប្អូនដាក់រៀងមកល្មមដូចខ្ញុំចាបងប្អូនហើយយើងចាំថែមទឹកនៅពេលក្រោយហើយខ្ញុំដាក់ជាមួយនឹងសណ្តែកដែលខ្ញុំបានលីងហើយខ្ញុំយកទៅកិនចាបងប្អូនដាក់ច្រើនខ្ញុំចូលចិត្តច្រើនណាស់តែបើសិនជាបងប្អូនមិនចូលចិត្តច្រើនទេបងប្អូនដាក់តែបន្តិចបានហើយតែសណ្តែកនេះត្រូវយកទៅលីងសិនណាបងប្អូនដាក់ខ្ទិះពីរកំប៉ុងហើយខ្ញុំបន្ថែមជាមួយនឹងទឹកបន្តិចទៀតតាមពិតខ្ញុំត្រូវបន្ថែមច្រើនមែនទែនដូចខ្ញុំនិយាយចាឯងខ្ទះខ្ញុំវាទូចសិនជាបងប្អូនមានឆ្នាំងធំធំអាឆ្នាំងជ្រៅជ្រៅបងប្អូនចាល្អបំផុតបងប្អូនប៉ុន្តែថារាវបងប្អូនត្រូវដាក់ឲ្យរាវជាងនេះទៀតឆ្នាំងសតតែទូចទូចមិនដឹងថាសម្រាប់ចិត្តយកអាមួយណាទេបងប្អូនអើយអាមួយជ្រៅតែវាទូចអាមួយធំតែវាកាន់ថាវាមិនសូវជ្រៅតែនេះយកនេះទៅបងប្អូនជាពិថាគោពិបាកមែនតើពេលយើងបើកឆ្នាំងខ្ទះហើយយើងចាក់ជាមួយម្សៅដែលយើងបានកូរមិញចូលបងប្អូនចំពោះខ្ញុំនេះគឺខ្ញុំចាក់ភ្លាមគឺខ្ញុំកូរភ្លាមតែម្ដងអត់ដកដៃទេណាបងប្អូនតែដកដៃគឺខ្ទះជប់ជាមួយនឹងម្សៅម្សៅជប់នឹងខ្ទះនឹងគឺកូរអត់កើតទេបជាបងប្អូនបើសិនជាអាចកុំយកវែកគោដូចខ្ញុំបងប្អូនមានជាឈើសន្សីឬក៏ធៀងដូងចាបងប្អូនកាត់មកគោមកមិនថាឆ្នាំងផ្ទះអញ្ចេះឬក៏ឆ្នាំងយើងធម្មតាទេចំពោះការកូរនេះប្រហែលជា30ទៅ40នាទីបងប្អូនបើសិនជាកាន់តែយូរគឺកាន់តែល្អកាន់តែឆ្អិនល្អនេះកូររហូតគឺអត់មានដកដៃទេណាបងប្អូនបងចំពោះការកូរគឺយើងកូររហូតអត់ដកដៃទេហើយអានេះគឺបានពីរនាក់ទេបើសិនជាម្នាក់ឯងគឺទៅមិនរួចទេបើសិនជាម្នាក់ឯងទៅយើងតស៊ូណាស់ចាតស៊ូណាស់គឺទៅរួចហើយតែគាត់ថាវាចុកដៃបើសិនយើងចុកដៃពេកក៏យើងបិទភ្លើងសិនឈប់មកស្ទុះហើយចាំកូរទៀតបើសិនជាណែនាំមកបងប្អូនខ្ញុំណែនាំមកបងប្អូនមានអាឆ្នាំងជ្រៅជ្រៅហើយបងប្អូនដាក់ជាមួយនឹងចក្រានខ្ជូងយើងអានឹងគឺល្អមែនទែនចក្រានគះតែបើសិនជាយើងឃ្លានហូបមិនជាបញ្ហាទេបងប្អូននឹងធ្វើហូបបានការធ្វើនៅផ្ទះបងប្អូនកូរម្នាក់ម៉ែកូរម្នាក់ម្ដងម៉ែកៀងដៃខ្ញុំម្ដងខ្ញុំកៀងដៃម៉ែម្ដងហើយចំពោះការកូររបស់យើងគឺកាលនោះគឺយើងអត់មើលនាទីមើលម៉ោងទេគឺយើងអុជធូបមួយដើមទៅកាលដែលយើងអុជធូបមួយដើមយើងចាប់ផ្ដើមកូរកាលណាតាធូបនឹងលុតគឺឆ្អិនតែម្ដងហើយយើងធ្វើនៅខ្មែរគឺយើងកិនកយើងសុតសុតកិនកខ្សាយបងប្អូនចាតែពេលអញ្ចឹងហើយនិយាយពីថានំរបស់យើងគឺស្អិតល្មួតឆ្ងាញ់ក្អូបមែនតើហើយចំពោះអ្នកនៅណែទិញម្សៅគេវាមិនសូវជាឆ្ងាញ់ដូចយើងធ្វើនៅផ្ទះអង្គថ្មីថ្មីទេយ៉ាងណាក៏យើងអាចហូបបានចាបងប្អូនហើយនេះបងប្អូនចំពោះការកូរនេះបើសិនជាវាស្អិតគឺបានន័យថាវាកំពុងតែចិត្តឆ្អិនហើយអាពេលវាស្អិតតែដោយសារតាសណ្តែករបស់ខ្ញុំគឺអត់ទាន់ផុយចាខ្ញុំមើលសណ្តែករបស់ខ្ញុំផងបើសិនជាសណ្តែកអត់ទាន់ផុយទេខ្ញុំថែមទឹករហូតធ្វើនៅខ្មែរក៏ដូចគ្នាដែរបងប្អូនចាថែមទឹករហូតបងប្អូននិយាយពីថាវែក4 5គឺវែកទាំងអស់វែកខ្ទេចខ្ទីអស់គ្មានសល់វែកមួយទេបងប្អូនអើយយើងអត់អាចកំណត់ទឹកបានទេតែបើសិនជាអាចគឺបងប្អូនដាក់ឲ្យរាវរាវទៅបងប្អូនសង្កេតមើលបើសិនជាសណ្តែករបស់យើងផុយហើយហើយម្សៅរបស់យើងនឹងគឺវាឆ្អិនហើយតែវាឆ្អិនហើយបងប្អូនចាហើយជាមួយនឹងខ្ទះចានេះយើងកូរនំអញ្ចេះទៅគឺវាអត់ជិបខ្ទះទេគឺនំរបស់យើងគឺឆ្អិនហើយតែបើសិនជាបងប្អូនកូរទៅអត់ជិបខ្ទះក៏ប៉ុន្តែសណ្តែករបស់យើងនៅអត់ទាន់ផុយបងប្អូនអាចថែមទឹករហូតធ្វើម៉េចឲ្យសណ្តែករបស់យើងផុយកាលណាដែលយើងដាក់ពេញចិត្តហើយជាមួយនឹងសណ្តែកផុយហើយម្សៅឆ្អិនហើយនេះបងប្អូនអាចយកមកដាក់ជាមួយនឹងចានឬក៏កពុមួយឬក៏បងប្អូនដាក់ជាមួយនឹងអឺថាសឬក៏ដាក់ជាមួយនឹងស្លឹកចេកក៏បានដែរបងប្អូនដាក់អីក៏បានដែរតែខ្ញុំរកអីមិនបានទេខ្ញុំដាក់ចានដាក់ចាននេះខ្ញុំដាក់បានប្រហែលជា5 6ចានដែរបងប្អូនអើយចែកនៅចិត្តខាងក៏ថាអូឆ្ងាញ់ណាស់ជាតិណាស់ផ្អែមដោយសារតែឃ្លានណាបងប្អូននៅស្រុកគេណាមានទេហើយទៅពេលយើងឃ្លានខ្លួនឯងអញ្ចឹងយើងមានតែធ្វើខ្លួនឯងហូបចំពោះការធ្វើនេះបងប្អូនខ្ញុំឲ្យខ្លួនឯង9លើ 10ដោយសារតាជាតិឆ្ងាញ់មែនតើក៏ទើសតាមម្សៅវាអត់សូវស្អិតដូចយើងធ្វើថ្មីថ្មីនេះបើសិនជាបានម្សៅអង្ករយើងយកទៅកិនភ្លាមភ្លាមហើយយើងយកមកកូរដាក់ស្ករដាក់ខ្ទិះនឹងថាជាតិតែម្ដងបងយើងធ្វើហើយយើងដាក់មកសន្ទុះទៅទុកប្រហែលជា5នាទីយើងអាចយកមកហូបបានឲ្យវាតិចបន្តិចខ្ញុំភ្លេចប្រាប់បងប្អូនទាំងអស់គ្នាចំពោះស្ករគឺយើងអាចថែមពីក្រោយបានទៀតយើងភ្លក់មើលបើសិនជាវាអត់ផ្អែមទេយើងថែមស្ករបានទៀតហើយយើងកាត់អញ្ចេះក៏បានដែរបងប្អូនយើងដាក់ក្នុងចានឬក៏ដាក់ក្នុងថាសមួយហើយយើងកាត់យកកុំបីកាត់វាជាកង់ជាកង់អានោះគឺកាត់នៅតំណងទៀតបងប្អូនធ្វើថ្មីថ្មីវារៀងថាស្អិតតែបើសិនជាយើងយកទៅទុកក្នុងទូទឹកកកគឺម្សៅវាអត់សូវស្អិតទេតែបងប្អូនសង្កេតមើលម្សៅដែលយើងឧស្សាហ៍ធ្វើនំផងម្សៅណាដែលល្អគឺបងប្អូនទិញទៅធ្វើនំអត់ខុសទេតែមកម្សៅដែលថាពេលខ្លះម្សៅធូរថ្លៃពេលយើងទិញយកទៅធ្វើនំវាអត់សូវជាស្អិតអញ្ចឹងបងប្អូនបងប្អូនអើយនិយាយពីថាធ្វើហើយភ្លាមគឺហូបភ្លាមភ្លុកភ្លាមតែម្ដងហើយនិយាយពីថាបងប្អូនខ្ញុំអស់មួយចានធំ ខ្ញុំនេះអស់តែមួយចានទូចទេខ្ញុំយកទៅដាក់ក្លាសេសិនបងប្អូននិយាយពីថាអោយអ្នកជិតខាងហើយអោយជនជាតិភូមាបងប្អូនបើយើងនិយាយនៅខាងនេះយើងហៅថាភូមាបងប្អូននិយាយពីថាគាត់អស់គុណគាត់ថាគាត់មិនដែលឃើញតែពេលគាត់ភ្លក់ហើយឆ្ងាញ់ចាគាត់ទៅសើមែនទេ។